ពី23សូមចាប់ដើមជាបឋមសូមគោរពទៅដល់លោកនាយកនៃសាលារៀនបញ្ញាសាស្ត្រជាទីគោរពសូមជម្រាបសួរទៅដល់លោកនាយករងនិងលោកគ្រូអ្នកគ្រូជាទីគោរពចុងបាទធ្វើໄວវិញផងខ្ញុំរៀននៅថ្នាក់ទី5នៃសាលារៀនបញ្ញាសាស្ត្រសាខាទី1សាខាសាស្ត្រីក្នុងឡើងមុខនេះមកលើករឿងនិទានខ្លីមួយដែលមានចំណងជើងថាចែកដាំនឹងមុខមកខាងនំបាននិពន្ធដោយលោកពៅមករាការសម្លួររឿងដោយលោកជូជីវិនវិចិត្រកររូបភាពដោយលោកពៅមករាសូមរីករាយសម្ដាប់ដូចតទៅនៅរៀងរាល់ព្រឹកលោកតាសង់តែងតែបង្ហាត់ក្មេងៗសម្ដែងខោនខោនក្មេងៗក្នុងភូមិតែងតែទៅហាត់ពត់ដៃពត់ជើងដើម្បីឲ្យការហាត់កាន់តែល្អប្រសើរចៅដាំនឹងក្មេងៗឯទៀតសប្បាយចិត្តណាស់ហើយខិតខំរៀនយ៉ាងយកចិត្តទុកដាក់ចំណែកឯពេលរសៀលពួកគេទៅរៀនអក្សរសាស្ត្រពីព្រះសង្ឃនៅទីវត្តអារាមចៅដាំនឹងចៅតំជាមិត្តនឹងគ្នាប៉ុន្តែគេមានចរិតខុសគ្នាស្រឡះចៅដាំមានចរិតច្រឡែងច្រឡូវមិនចេះនៅស៊ីមួយកន្លែងផ្ទុយពីចៅតំវិញមិនសូវចេះនិយាយច្រើននឹងមានចរិតនឹងធឹងមិនលេងសើចច្រើនដូចជាចៅដាំឡើយថ្ងៃមួយលោកតាហៅសើទាំងអស់មកប្រាប់អំពីពិធីបុណ្យក្នុងភូមិនឹងបន្ទាប់មកក៏ចែកមុខមុខឲ្យទួសើម្នាក់ម្នាក់ចៅដាំចូលចិត្តទួអង្គព្រះរាមគេចង់សម្ដែងជាទួអង្គព្រះរាមខ្លាំងណាស់គេអង្គុយញញឹមញញែមនឹងនៅក្នុងជាថាលោកតានឹងហត់មុខព្រះរាមឲ្យខ្លួនជាមិនខានឡើយខ្ញុំចង់សម្ដែងជាទូអង្គព្រះរាមចៅដាំនិយាយទៅកាន់ចៅតំថាខ្ញុំចង់សម្ដែងជាទូអង្គព្រះរាមខ្លាំងណាស់ព្រោះព្រះរាមជាទូអង្គសំខាន់នៅក្នុងរឿងនេះចៅដាំនិយាយទៅកាន់ចៅតំថាខ្ញុំចង់ពលខ្ញុំស្រង់តែជាទូអ្វីក៏បានដែរត្រូវតែលោកតាជួយរើឲ្យសម្ដែងផ្ទុយពីការគិតលោកតាបែរជាឲ្យសើចៅដាំសម្ដែងជាតួអង្គហនុមាននិងចៅតំសម្ដែងជាតួអង្គព្រះរាមទៅវិញគេមិនសប្បាយចិត្តនឹងនឹកស្រណៃនឹងចៅតំខ្លាំងណាស់ចៅដាំខិតខំហាត់រងក្បាច់ហនុមានទាំងមិនសប្បាយចិត្តខ្ញុំមិនចង់ហាត់រងក្បាច់ហនុមានទៀតទេពេលនោះលោកតាក៏ដាំមុខចិត្តចៅតំឲ្យសួរចៅតំថាតើអង្គតើចៅមានរឿងអ្វីបានជាមិនសប្បាយចិត្តចៅមិនចង់សម្ដែងជាតួអង្គហនុមានទេចៅខ្មាស់គេណាព្រោះហនុមានពុំមែនជាតួអង្គសំខាន់នៅក្នុងរឿងនេះទេទេចៅលោកខំខំត្រូវសម្ដែងជាក្រុមតួអង្គណាក៏សម្ដែងល្អដែរមិនអាចខ្វះមួយណាបានឡើយចៅលោកតាក៏និយាយលួងលោមចៅតំឲ្យទៅហាត់បន្តចៅឯងរហ័សរហួននិងពូកែហក់លោតណាស់តើមាននរណាសម្ដែងជាតួអង្គព្រះរាមសំទៅចៅក៏លៃមកមើលខ្មៃខ្មៃមួយក្រុមនេះវិញពួកគេកំពុងហាត់រងក្បាច់ស្វាយ៉ាងគួរឲ្យស្រឡាញ់និងជក់ចិត្តចំណែកឯចៅដាំវិញបែរជាមកអង្គុយសម្លឹងមុខមកព្រះរាមតែមិនខ្វល់ពីការហាត់ជាមួយនឹងពួកគេឡើយផ្ទុយពីបន្តិចក្រោយមកដោយឃើញមិត្តរបស់ខ្លួនរងក្បាច់ស្វាមិនត្រឹមត្រូវចៅដាំក៏ជួយបង្ហាត់ពួកគេចៅដាំនិយាយទៅកាន់បកគេថាធ្វើកាយវិការបណ្ដើររំបណ្ដើរគ្រប់គ្នាក៏ទះដៃអបអររងក្បាច់ស្វាបែបនេះមិនត្រឹមត្រូវគេគេរងក្បាច់ស្វាបែបនេះទៅត្រឹមត្រូវឯងពិតជារំបានល្អណាស់និងរហ័សរហួនមែនពេលនេះដល់វេនដែលហាត់ពាក់មុខខ្មុកម្ដងហើយលោកតាបំពាក់មុខខ្មុកឲ្យសើម្នាក់ម្នាក់លោកតាខិតខំពន្យល់ណែនាំដល់សិស្សនីមួយនីមួយក្រោយពេល
េលហាត់រួចសើទាំងអស់ក៏យកមុខខ្មុកមកទុកកន្លែងដើមវិញរួចពួកគេក៏សំពះលាលោកតាទៅផ្ទះវិញអស់តែចៅដាំបែរជាមិនទាន់ទៅផ្ទះចៅដាំមកឈរសម្លឹងមុខខ្មុកព្រះរាមតែម្នាក់ឯងចៅដាំដើរចូលទៅកន្លែងអាសនៈបាត់ដង្កល់មុខខ្មុកគេក៏លើកយកមុខខ្មុកព្រះរាមមកពាក់ចៅដាំត្រេកអររំភើបតែម្នាក់ឯងថ្ងៃសំដែងក៏ពិធីបន់សុំទឹកភ្លៀងក៏បានមកដល់សើទាំងអស់ក៏បានក្រោកមកពេលព្រឹកនឹងមកហាត់សមមុនការសំដែងស្រាប់តែក្មេងៗចាប់ផ្ដើមជ្រួលច្របល់នៅខាងក្រៅឆាកចៅតំសួរលោកតាលោកតាអត់ឃើញមុខខ្មុកព្រះរាមទេនិយាយចៅតើមុខខ្មុកព្រះរាមនោះបានទៅឯណាចុះឯណាចៅដាំគ្រប់គ្នាចាប់ផ្ដើមភ្ញាក់ផ្អើលឆោឡោជ្រួលច្របល់ការសំដែងកាន់តែគៀកមើលគៀកហើយឯណាចុះមុខខ្មុកព្រះរាមក្រុមពេជ្រនោះក៏លេចមុខចៅដាំមុខជាមួយនឹងមុខខ្មុកព្រះរាមសំតោលោកណាខ្ញុំគ្រាន់តែចង់សាកពាក់មុខខ្មុកព្រះរាមដែលខ្ញុំចូលចិត្តប៉ុណ្ណោះឥឡូវនេះខ្ញុំអស់ចិត្តហើយមិនអីទេដាំតោះចៅចៅត្រៀមសំដែងកាមតួនាទីរៀងរៀងខ្លួនភ្លេងពិណពាទ្យរោការសំដែងក៏ចាប់ផ្ដើមអ្នកភូមិនាំគ្នាមើលខំខើយ៉ាងស្ងប់ស្ងាត់និងរំភើបគ្រាន់តែឃើញមុខខ្មុកតួហនុមានដើរចេញសំដែងដោយចៅដាំគ្រប់គ្នាសើចទះដៃនឹងហូកន្ត្រាក់កន្ត្រួលបន្ទាប់ពីការសំដែងចប់អ្នកភូមិនាំគ្នាទះដៃអបអរសាទរក្រុមល្ខោនខោនលោកតាចៅដាំត្រេកអរនឹងពេញឮសំលេងទះដៃនឹងហូកន្ត្រាក់កន្ត្រួលដល់ក្រុមល្ខោនរបស់គេចៅដាំនិយាយទៅកាន់លោកតាថាពេលនេះចៅយល់ហើយថាឲ្យតែយើងខិតខំហាត់រាំឲ្យពូកែទោះយើងត្រូវសម្ដែងជាតួអង្គអ្វីក៏សំខាន់ដែរចៅដាំនិយាយនឹងហាត់រាំជាមួយចៅនឹងមិត្តភក្តិទាំងអស់ចៅដាំនិងចៅតំក៏សប្បាយចិត្តហើយខិតរៀនរាំតាំងពីពេលនោះមកពន្យល់ពាក្យមុខខ្មុកមុខខ្មុកគឺជាមុខតំណាងឲ្យតួនីមួយនីមួយក្នុងការសម្ដែងល្ខោនខោលបនសំទឹកភ្លៀងបនសំទឹកភ្លៀងគឺជាបនមួយដែលគេប្រកបរាងម្យ៉ាងដែលគេតម្រូវក្នុងភូមិល្ខោនខោលល្ខោនខោលគឺជាល្ខោនមួយដែលសម្ដែងដោយតួអង្គប្រុសៗទាំងអស់សូមអរគុណសូមជម្រាបលាចាសូមអរគុណ2 3សូមចាប់ដើមជាបឋមនាងខ្ញុំសូមគោរពលោកនាយកប្រតិសាសូមគោរពលោកនាយកសូមនាយកត្រង់និងអង្គពិធីទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះឡៃស៊ីវ៉នរៀនថ្នាក់ទី5នៃសាលារៀនបញ្ញាសិទ្ធចំឡាមកនៃនិទានរឿងខ្លាឃ្មុំរបស់តៃតៃម្ដាយតៃតៃបានទិញតុក្កតាខ្លាឃ្មុំមួយឲ្យនាងនិងទិញឡានជ័រមួយឲ្យប្អូនប្រុសរបស់នាងឡាឡាតៃតៃស្រឡាញ់កូនខ្លាឃ្មុំនាងណាស់នាងលេងជាមួយវាយ៉ាងរីករាយឡាឡានិយាយទៅកាន់តៃតៃបងស្រីតាខ្ញុំអាចសូមខ្លាឃ្មុំបងលេងបាក់ផងបានទេតៃតៃតបទេបងមិនអោយឯងលេងទេឯងមានឡានជក់ឡានជួដែរតើមិនក៏មិនលេងតៃតៃយកកូនខ្លាឃ្មុំនាងរត់ចាញ់ក្រៅបាត់ទៅ
ភ្លាមលោធារីជាមិត្តភ័ក្តិរបស់តៃតៃបានដើរមកហើយនិយាយអូខ្លាឃ្មុំអាយស្អាតណាស់ខ្ញុំសូមលេងផងបានទេតៃតៃតបទេមិនបានព្រោះខ្ញុំខ្លាចវាប្រឡាក់ណាស់តៃតៃមិនចូលចិត្តឲ្យនរណាលេងខ្លាកូនខ្លាឃ្មុំរបស់នាងឡាយថ្ងៃមួយពេលត្រឡប់មកពីសាលារៀនវិញតៃតៃរូអ៊ូថាយីតាខ្លាឃ្មុំខ្ញុំទៅឯណាបាត់លើក្រែក៏មិនឃើញត្រង់ក្រែក៏មិនឃើញក្នុងទូក៏មិនឃើញលើតុក៏មិនឃើញតើនរណាយកកូនខ្លាឃ្មុំរបស់ខ្ញុំទៅឯណាបាត់នាងទៅសួរម្ដាយតើម៉ែឃើញកូនខ្លាឃ្មុំរបស់ខ្ញុំទេម៉ែតបទេម៉ែមិនបានឃើញទេតៃតៃគិតថាគ្មាននរណាយកអីចឹងមានតែឡាឡាយកលេងនាងរត់ទៅបន្ទប់ឡាឡាពេលទៅដល់ឃើញឡាឡាអង្គុយលេងកូនឡានតៃតៃកញ្ឆក់កូនឡានពីឡាឡារួចនិយាយទាំងកំហឹងតើឯងយកខ្លាឃ្មុំបងទៅទុកឯណាឡាឡាតបទេខ្ញុំមិនបានយកកូនខ្លាឃ្មុំរបស់បងទេតៃតៃបន្តបើឯងមិនយកតើបាត់ទៅណាតៃឡាឡាតបខ្ញុំថាមិនដឹងគឺមិនដឹងហើយបងតៃតៃបើឯងមិនឲ្យកូនខ្លាឃ្មុំរបស់បងវិញទេបងនឹងយកកូនឡានជាប់នេះទៅឡាឡាយំទេខ្ញុំឲ្យកូនឡានខ្ញុំមកវិញខ្ញុំមិនដឹងទេយីឡាឡាបន្តតែថ្ងៃមិញខ្ញុំឃើញធារីលេងខ្លាឃ្មុំតៃតៃរត់ទៅផ្ទះធារីយ៉ាងលឿនពេលទៅដល់ឃើញធារីកំពុងលេងកូនខ្លាឃ្មុំនាងរត់ទៅដណ្ដើមខ្លាឃ្មុំពីនាងរួចនិយាយហេតុអ្វីក៏ឯងយកកូនខ្លាឃ្មុំយើងធារីទេនេះជាខ្លាឃ្មុំរបស់ខ្ញុំទេតៃតៃតែខ្ញុំច្រណែនច្បាស់លាស់វាជារបស់ខ្ញុំពួកគេដណ្ដើមកូនខ្លាឃ្មុំគ្នាទៅវិញទៅមកភ្លាមនៅពុកធារីដើរមកឈប់សិនក្មេងៗម្ដេចបានជាពួកឯងឆ្លោះគ្នាធារីបានប្រាប់រឿងនេះទៅពុកពុកធារីសួរតៃតៃតើខ្លាឃ្មុំឯងពណ៌អ្វីតៃតៃពណ៌បៃតងនេះហើយពុកធារីបន្តតើវាមានច្រមុះពណ៌អ្វីតៃតៃវាមានច្រមុះពណ៌សតៃធារីនិយាយទាំងរីករាយតែកូនខ្លាឃ្មុំខ្ញុំច្រមុះពណ៌ខ្មៅទេតើអីចឹងមិនមែនរបស់ឯងទេបុកធារីពន្យល់ក្មួយសាកិតមើលតើក្មួយយកវាទៅទុកឯណាក្មួយទៅរកវាម្ដងទៀត
តៃតៃសួរសុំទៅពុកធារីហើយត្រឡប់ទៅផ្ទះវិញទៅដល់ផ្ទះនាងលាន់មាត់អូខ្ញុំនឹកឃើញហើយតាតាមពិតខ្ញុំយកខ្លាឃ្មុំទៅបោកទឹករួចហាលវានៅក្រៅផ្ទះទេតើព្រោះវាប្រឡាក់ដីថ្ងៃមុនតៃតៃយកកូនខ្លាឃ្មុំទៅបង្ហាញម្ដាយនិងឡាឡាម្ដាយនិយាយថាមុននឹងធ្វើអ្វីកូនត្រូវគិតឲ្យច្បាស់លាស់យើងមិនត្រូវចោទប្រកាន់នរណាម្នាក់ដោយគ្មានហេតុផលនោះទេតៃតៃចាម៉ែថ្ងៃក្រោយខ្ញុំឈប់ធ្វើបែបនេះទៀតហើយសូមអរគុណ